ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបបណ្ដឹងសូមអរគុណលោកអេងឆៃអៀងថាលោកគ្មានទ្រព្យសម្បត្តិឲ្យគេបង្កក់នោះទេលោកហ៊ុនសែនថាកម្ពុជាមានមោទនភាពធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំមេគង្គឡានឆាងនៅភ្នំពេញកូរ៉េខាងជើងសម្រេចបញ្ជូនអត្តពលិកទៅចូលរួមប្រកួតកីឡាអូឡាំពិករដូវរងានៅកូរ៉េខាងត្បូងជាមហន្តរាយបរិស្ថានបាននាវាអ៊ីរ៉ង់ផ្ទុះឬលិចនៅក្នុងសមុទ្រចិនខាងកើតលោកម៉ាក្រុងថ្លែងគាំទ្រគម្រោងរបស់ចិនក្នុងការបង្កើតខ្សែបណ្ដាញផ្លូវមួយខ្សែក្រវ៉ាត់នេះ RFI លោកអេងឆៃអៀងអនុប្រធានអតីតគណៈបក្សសង្គ្រោះជាតិនៅថ្ងៃអង្គារនេះបានអះអាងថាលោកគ្មានទ្រព្យសម្បត្តិឯណាឲ្យគេបង្កក់នោះទេនេះជាការឆ្លើយតបទៅនឹងរបាយការណ៍របស់នគរបាលកម្ពុជាដែលថាកំពុងតែប្រមូលព័ត៌មានហិរញ្ញវត្ថុនិងទ្រព្យសម្បត្តិរបស់សមាជិកជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិចំនួន118រូបដែលតុលាការកំពូលហាមធ្វើនយោបាយរយៈពេល5ឆ្នាំអង្គបន្ទន់លំអិតព័ត៌មានថ្លែងប្រាប់វិទ្យុបរាំងអន្តរជាតិពីសហរដ្ឋអាមេរិកលោកអេងឆៃអៀងបានហៅផែនការរបស់រដ្ឋាភិបាលដែលប្រមានរឹបអូសទ្រព្យសម្បត្តិរបស់មន្ត្រីគណៈបក្សសង្គ្រោះជាតិចំនួន118រូបនោះថាលោកមិនមានការភ្ញាក់ផ្អើលនោះទេមិនមានការភ្ញាក់ផ្អើលដោយលោកអេងឆៃអៀងអះអាងថាកម្ពុជាសព្វថ្ងៃមិនមានការគោរពសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដូចមានចែងនៅក្នុងរដ្ឋធម្មនុញ្ញនោះក៏ព្រោះតែមានការរំលាយគណៈបក្សសង្គ្រោះជាតិដែលលោកថាមានអ្នកគ្រប់គ្រងពាក់កណ្ដាលប្រទេសបតាមនុប្រធានគណៈបក្សសង្គ្រោះជាតិរូបនេះលោកគ្មានទ្រព្យសម្បត្តិឯណាឲ្យគេបង្កក់នោះទេសូមបញ្ជាក់ថារបាយការណ៍របស់នគរបាលជាតិសម្រាប់ខែធ្នូនាពេលថ្មីៗនេះមានមួយឃ្លាបានសរសេរថាខ្លួនបន្តផ្តោតលើសន្តិសុខជាតិដោយយកចិត្តទុកដាក់ទៅលើការប្រមូលព័ត៌មានការវិភាគនិងការវាយតម្លៃធនធានហិរញ្ញវត្ថុរបស់អ្នកដែលមានគោលដៅអវិជ្ជមានចំពោះប្រទេសជាតិនិងរដ្ឋាភិបាលនិងត្រូវដាក់ទៅក្នុងបញ្ជីក្រោមសកម្មភាពបន្តសម្រាប់ខែមករាឆ្នាំ2018នេះបន្ថែមពីនេះទៀតអ្នកនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រត្រូវបានកាសែតភ្នំពេញប៉ុស្តិ៍ស្រង់សម្ដីមកថាការស៊ើបអង្កេតទៅលើទ្រព្យសម្បត្តិរបស់មន្ត្រីគណៈបក្សសង្គ្រោះជាតិគឺគ្រាន់តែជាការបន្តការបង្ក្រាបទៅលើបដិវត្តពណ៌លោកខៀវសុភ័ក្របានចងអល់ចំចំទៅលើកញ្ញាកម្មនវុធ្យាកូនស្រីលោកកឹមសុខានិងសមាជិកអង្គការសង្គមស៊ីវិលលោកប៉ាងហ៊ុនទៀងថាជាគោលដៅសក្តានុពលដោយសារពួកគេកំពុងធ្វើយុទ្ធនាការនៅបរទេសការប្រមានរបស់រដ្ឋាភិបាលកម្ពុជានៅពេលនេះដើម្បីបង្កក់ទ្រព្យសម្បត្តិរបស់មន្ត្រីគណៈបកប្រឆាំងគឺស្របពេលដែលប្រធានគណៈកម្មការកិច្ចការបរទេសសហរដ្ឋអាមេរិកលោកអេដរយបានជួបជាមួយមន្ត្រីជាន់ខ្ពស់អតីតគណៈបកសង្គ្រោះជាតិនៅរដ្ឋកាលីហ្វ័រញ៉ាកាលពីថ្ងៃទី5ខែមករាដែលលោកស្រីមូសូហួរអះអាងថាបានពិភាក្សាគ្នាអំពីការបង្កក់ទ្រព្យសម្បត្តិរបស់អ្នកកាន់អំណាចដែលបានធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរទៅលើលទ្ធិប្រជាធិបតេយ្យអំពើពុករលួយនិងការរំលោភសិទ្ធិមនុស្សនៅកម្ពុជាគូរំលឹកដែលថាមន្ត្រីជាន់ខ្ពស់ភាគច្រើនរបស់អតីតគណៈបក្សសង្គ្រោះជាតិបានរត់គេចទៅបរទេសដោយបារម្ភពីការធ្វើបាបពីសំណាក់រដ្ឋាភិបាលកម្ពុជាហើយពួកគេមួយចំនួនកំពុងបញ្ចុះបញ្ជូលឲ្យរដ្ឋាភិបាលបរទេសបង្កក់ទ្រព្យសម្បត្តិរបស់មន្ត្រីជាន់ខ្ពស់កម្ពុជាដែលជាប់ពាក់ព័ន្ធនឹងការរំលាយគណៈបក្សសង្គ្រោះជាតិនិងមានការរំលោភសិទ្ធិមនុស្សដោយការក្រុងទុកនៅថ្ងៃទី9មករានេះមេធាវី2រូបតំណាងឲ្យក្រុមសហជីពដែលប្តឹងលោកជាមនីអតីតប្រធានសហជីពសេរីកម្មករពីបាត់ញុះញង់បានចូលទៅបំភ្លឺនៅសាលាដំបងនៃទីព្រំពេញក្រោយការបំភ្លឺនោះទទួលបានអត្ថបទបែបណាសូមស្ដាប់ប្រសាសន៍របស់លោកកិតសុវណ្ឌីមេធាវីតំណាងឲ្យក្រុមសហជីពដែលឆ្លើយតបនឹងសំណួររបស់អេងគីមហុងពាក់ព័ន្ធនឹងការសាកសួរគឺខាងដំណើរការក៏សាកសួរអំពីអង្គហេតុអង្គច្បាប់រួមនឹងបកតាងដែលខាងដើមប្រដងបានធ្វើការប្រដងចាស់ទៅលើវិជាមនីហើយចំណែកខាងខ្ញុំគឺបានឆ្លើយក៏ដូចរៀបរាប់នៅក្នុងខែក៏ដូចជាហង្សច្បាស់ជាពិសេសនោះគឺផតាហើយបើគ្មានផតាគ្រប់គ្រាន់នឹងរងងំក៏យើងធ្វើពីប្រដងតែធ្វើប្រដាស់ដែរអញ្ចឹងណាអញ្ចឹងផតាក៏យើងបានដាក់ហើយដែរតែមិនណាសម្រាប់ការក្រោយអញ្ជើញលោកមេធាវីអញ្ជើញទៅដល់តុលាការហើយអ្វីទៅជាការងារបន្ទាប់ទៅដែលលោកមេធាវីនឹងធ្វើនោះចាការងារបន្ទាប់ទៀតគឺភៀងនឹងរងចាំសំណាក់ការផងខាងដំណើរអាជីការនឹងធ្វើការកោះហៅលោកជាមន្ត្រីដើម្បីចាស់ទូបន្ទាប់ទៅទៀតក្នុងករណីបើតុលាការចាត់ប្រកាន់អានឹងគឺយើងនឹងអាចឈានទៅដំណាក់ការស៊ើបសួរនិងឈានទៅដល់ការជំនុំជម្រះ
กรมเล็กจุนท่าบัตรตามคลำซ่าในเปียบันดังระบอบกรมเมดิกนอมสะเพียบนังสะปวนสะจิตแดงมวยมาเพยสถาบันได้บานบัตรเตยตุลาการการปิดไงติดดับประบายทนุบานจับตกบัตรสัมเพียระบอบลูกจีมันนี้อัตยตะประเทศสะจิตเสรีกรรมก็นังจีสมาชิกกรมปรึกษาคล่อมมือกัมพูชีท่าเมียนคลำซ่าอันเปียบเดียวเอาไอสะกรมเอรบดะตอนกรรมมาเลยรัฐบาลสลับฉบับกัมพูชีเอากันแต่เลื่อนกันแต่โอขนมปุ๊กเก้บานปัดดังเตรียมเตี๋ยตะประจุมล้วนมวยเลียนดอลลาร์อเมริก รัฐบาลได้ตรีพรมเป็นบานเจนสิกเรียจุดดำเนินในทางการทานในยกทั้งไงติดดับมากระสัยนี้นั่งเรียนการจัดลัดกองตัวขนมดิทนิพรมเป็นปัญไตการจัดลัดนี้คือกรอนไตดำใบดักจุนจุนสัมเพระริบจำกรรมวิธีประกุดกองยุทธปุ่นแคมป์ปุ่มมันนั่งมีแจมดลก็ไปแต่ปนอการจัดลัดนั่งเทวีปีกรมดาวิกรมตีมวยเจนดำน้าเนื้อเมาดับปีกันละยกปีคันโปเซนเจนั่งกรมตีปีเจนดำน้าเมามวยยกตามเพลย์กรงสักเมาหมกันมาแจมดลก็ไปรัฐบาลได้ตรีพรมเป็นสนาปรวัตกับอาเมียนกาโยจะล้ำจมพัวกา
ដោយមន្ត្រីអភិរក្សឬឆ្នាំទន្លេចំនួន7ពុកដើម្បីជាមធ្យោបាយសម្រាប់បង្កើនសមត្ថភាពលបាតនិងបង្ការដល់សត្វផ្សោតទន្លេមេគង្គសម្ភារៈសម្រាប់ការងារពង្រឹងច្បាប់នៅតំបន់ទេសភាពព្រៃលិចទឹកទន្លេមេគង្គទាំងនោះរួមមានទូកចំនួន8គ្រឿងម៉ាស៊ីន8គ្រឿងអង្រឹងចំនួន40វិទ្យុតេតងចំនួន12គ្រឿងមន្ត្រីនាយកដ្ឋានអភិរក្សនៃក្រសួងកសិកម្មបៃតងថាសម្ភារៈទាំងនេះគឺជាផ្នែកមួយជួយដល់ការងារលបាតនិង ពង្រឹងការអនុវត្តច្បាប់ការពារសត្វផ្សោតទន្លេមេគង្គជាការកត់សម្គាល់សត្វផ្សោតបាននឹងកំពុងតែរងផលប៉ះពាល់ពីការនេសាទនៅតំបន់ហាមឃាត់បណ្ដាលឲ្យមានសត្វផ្សោតទន្លេប្រឈមនឹងការបាត់បង់បន្តិចម្ដងៗ ដល់ឯកក្រសួងហាផ្ទៃនិងក្រសួងការងារបណ្ដុះបណ្ដាលវិជ្ជាជីវៈកាលពីថ្ងៃច័ន្ទម្សិលមិញបានប្រកាសបើកឲ្យប្រើប្រាស់នៅទីស្នាក់ការផ្ដល់លិខិតធ្វើដំណើរនិងបានពលករធ្វើការងារនៅក្រៅប្រទេសចំនួន3កន្លែងផ្សេងទៀតកន្លែងទាំង3នោះមាននៅលើផ្សារស្ទឹងមានជ័យជាន់ទី2ក្នុងរាជធានីភ្នំពេញនៅខេត្តបាត់ដំបងនិងនៅប៉ោយប៉ែតខេត្តបន្ទាយមានជ័យ កម្ពុជានឹងធ្វើជាសកម្មភាពនៃកិច្ចប្រជុំកម្ពុជាកិច្ចសហប្រតិបត្តិការប្រទេសនៅតាមដងទន្លេមេគង្គឡានឆាងលើកទី2នៅថ្ងៃទី10មករានេះដោយមានប្រទេសចំនួន6ចូលរួមមុនមួយថ្ងៃនៃកិច្ចប្រជុំកម្ពុជាដែលប្រព្រឹត្តទៅនៅទីក្រុងភ្នំពេញនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានសរសេរនៅថ្ងៃនេះដោយបានចាត់ទុកថាវាគឺជាមោទនភាពមួយសម្រាប់ជាតិកម្ពុជាតើអ្វីទៅជាកិច្ចប្រជុំកម្ពុជាមេគង្គឡានឆាងសូមស្ដាប់ការលម
ងវិញក៏ជាទន្លេដ៏ធំហើយវែងស្ថិតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលមានប្រភពមកពីខ្ពង់រាបទីបេប្រទេសចិនហូរកាត់ប្រទេសចំនួន6រួមមានប្រទេសចិនមីយ៉ាន់ម៉ាថៃឡាវកម្ពុជានិងប្រទេសវៀតណាមមេគង្គឡានឆាងដែលមានផ្ទៃដីទន្លេសរុបប្រវែងជាង4,880គីឡូម៉ែត្រដែលមានផ្ទៃស្តុកទឹកប្រមាណជា795,000គីឡូម៉ែត្រការ៉េផ្គត់ផ្គង់ប្រជាជនប្រមាណជា326លាននាក់នៅក្នុងអនុតំបន់ទន្លេមេគង្គឡានឆាងយន្តការថ្នាក់តំបន់ក្រៅពីសមាគមប្រជាជាតិអាស៊ីអាគ្នេយ៍ហៅកាត់ថាអាស៊ានមួយនេះត្រូវបានផ្ដួចផ្ដើមកំណត់បង្កើតឡើងដោយនាយករដ្ឋមន្ត្រីចិនលោកលីឃឺឆាងនៅក្នុងកិច្ចប្រជុំកំពូលអាស៊ានចិនលើកទី17ដែលប្រព្រឹត្តទៅនៅក្នុងប្រទេសមីយ៉ាន់ម៉ាកាលពីឆ្នាំ2014ដើម្បីលើកកម្ពស់កិច្ចសហប្រតិបត្តិការលើគ្រប់វិស័យការបង្កើតសមាគមមួយរួមអនាគតគ្នាប្រកបដោយសន្តិភាពនិងវិបុលភាពការថែរក្សាសន្តិភាពស្ថិរភាពនិងជំរុញការអភិវឌ្ឍនៅក្នុងតំបន់ជាពិសេសគឺដើម្បីពន្លឿនក្រវ៉ាត់សេដ្ឋកិច្ចនៅវិថីសូត្រសមុទ្រសតវត្សទី21ដែលហៅកថាផ្លូវមួយខ្សែក្រវ៉ាត់មួយកិច្ចប្រជុំកំពូលនៃកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងបានបើកធ្វើជាលើកដំបូងកាលពីថ្ងៃទី22ដល់ថ្ងៃទី23ខែមីនាឆ្នាំ2016នៅឯទីក្រុងសានយ៉ាខេតហៃណានប្រទេសចិនដែលកាលនោះប្រទេសចិននិងប្រទេសថៃបានធ្វើជាសហប្រធានកិច្ចប្រជុំកំពូលនេះមានប្រទេសចិនធ្វើជាសហប្រធានជាអចិន្ត្រៃយ៍ហើយប្រទេសនៅតំបន់ទន្លេមេគង្គត្រូវផ្លាស់ប្តូរវិញគ្នាដើម្បីធ្វើជាសហប្រធានជាមួយចិនទៅតាមលំដាប់នៃទូអសរតាមរយៈគណនី Facebook របស់ខ្លួននៅថ្ងៃនេះប្រមុខរដ្ឋាភិបាលកម្ពុជាលោកហ៊ុនសែនបានចាត់ទុកថាជាមោទនភាពមួយរបស់កម្ពុជាដែលអាចធ្វើជាម្ចាស់ផ្ទះនៃកិច្ចប្រជុំកំពូលមេគង្គឡានឆាងលើកទី2ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី10ខែមករាឆ្នាំ2018លោកនាយករដ្ឋមន្ត្រីបានបន្តថាកិច្ចប្រជុំនេះនឹងនាំមកនូវគម្រោងអ
ការពីមុនលោកខុនសែនថាកម្ពុជានឹងត្រូវអនុម័តចរន្តទឹកនៅក្នុងប្រទេសកម្ពុជានាដំណាក់កាលទី1ហើយតាមរយៈកិច្ចប្រជុំនៃកិច្ចសហប្រតិបត្តិការមេគង្គឡានឆាងការពីអំឡុងខែធ្នូឆ្នាំ2016នៅក្នុងប្រទេសកម្ពុជានាដំណាក់កាលទី1ហើយតាមរយៈកិច្ចប្រជុំកំពូលលើកទី2នៅទីក្រុងភ្នំពេញដែលនឹងធ្វើឡើងក្រោមប្រធានបទទន្លេរបស់យើងដើម្បីសន្តិភាពនិងការអភិវឌ្ឍប្រកបដោយចីរភាពនេះត្រូវបានគេរំពឹងថាឯកសារសំខាន់ចំនួន4នឹ
chiêng 500 liên đô la đập bay thuê cá nóm chênh nơi bật tập hòa cả sĩ cám đô chìa mở rớt chết nâng châm nất đồng lông mi kìm chế đám tất cảm tìm xa nơi bật tập chân. Bị thị châu hạt lấy khá bàn thuê láng ca bị bật ngay trăm sân mênh nơi tì cọng phân bếnh rồi viên cửa xuông bật tập cam Campuchia nâng chân. ระยะเป็นมวยชั่นนำปีปอนด์ดับปรำปีมันตีเป็ดคนแทบบุพพานในริทริพรมเป็นหนึ่งขาดซิมเรียบบานตัวปีนัดเชียบบาลกบม้าขนมพนัยปีกรัวจุ่มงือกร้าวบานจุ่มนวลประมาณ90มวยเมเนะกบม้าได้เมียนจุ่มงือทวนโง่สำหรับเชียบบาลขนมมันตีเป็ดเมียนจุ่มนวลประมาณดับปรำปีเมเนะนั่งเมียนเฟียกัดจุ่มนวลประมาณใบเมเนะตามระบายการระบอมันตีเป็ดคนแทบบุพพานในไงตีปรับใบมากระบาดในดังคากรบตัวเล็กในชั่นนำปีปอนด์ดับปรำปีเมียนจุ่มนวลการล้างบ่าวเปรียบเทียบจะนั่งชั่นนำปีป
ដែលបានទៅពិនិត្យនិងព្យាបាលក្នុងផ្នែកពីគ្រោះជំងឺក្រៅនៃមន្ទីរសុខភាពចំនួននេះក៏មានការកើនឡើងជិត7%ដែរបើធៀបទៅនឹងឆ្នាំ2016 ដែលលោករ៉ាអ៊ូលម៉ាហ្សេណាទីប្រឹក្សារដ្ឋាភិបាលកម្ពុជានិងជាអ្នកជំនាញសង្គមនៅនយោបាយកម្ពុជាបានថ្លែងប្រាប់វិទ្យុបារាំងថាលោកសំរងស៊ីអតីតប្រធានគណៈបកប្រឆាំងទំនងជាបានបំភ្លេចប្រវត្តិសាស្ត្រខ្មែរនិងថាលោកសំរងស៊ីកំពុងតែព្យាយាមដុតបញ្ឆេះកំហឹងឲ្យមានការរើសអើងនឹងវៀតណាមការថ្លែងរបស់លោករ៉ាអ៊ូលបែបនេះគឺធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីបានសរសេរនៅលើទំព័រ Facebook របស់ខ្លួនកាលពីថ្ងៃទី5មករាថាថ្ងៃ7មករា1969គឺជាឆាកល្ខោនដែលយួនបានរៀបចំទាំងអស់ លោកសំរងស៊ីលើកឡើងថាមួយផ្នែកធំនៃរឿងរ៉ាវទាំងអស់ក្នុងរយៈពេលជិត50ឆ្នាំកន្លងមកនេះគឺមានការរៀបចំយ៉ាងសកម្មដោយយួនកុម្មុយនីសដើម្បីលេបត្របាក់ទឹកដីនិងបំភាន់ភ្នែកប្រជារាស្ត្រខ្មែរសូមស្ដាប់ការពន្យល់ឆ្លើយតបរបស់លោករ៉ាអ៊ូលដែលប្រែសម្រួលដោយញឹមស្ផល លោកសំរងស៊ីនៅក្នុងអត្ថបទដែលគាត់បានសរសេរផ្សាយគឺវៀតណាមជាអ្នកទទួលខុសត្រូវលើទុក្ខវេទនារបស់ប្រជាជនកម្ពុជាគឺជាការបកប្រែកុហកទាំងស្រុងពីការពិតនៃប្រវត្តិសាស្ត្រប្រទេសកម្ពុជាជាជនរងគ្រោះនៃការទទួលខុសត្រូវបង្កឡើងដោយប្រទេសមហាអំណាចដែលនេះជាប្រភពនៃសោកនាដកម្មដែលបានរំលឹកពីព្រឹត្តិការណ៍ប្រវត្តិសាស្ត្រដោយហេតុថាលោកសំរងស៊ីហាក់ដូចជាភ្លេចឬមិនទទួលស្គាល់ប្រវត្តិសាស្ត្រ នៅចន្លោះឆ្នាំ1960និងឆ្នាំ1976កម្ពុជាចង់រស់នៅដោយអព្យាក្រឹតខណៈអំឡុងពេលនោះជាដំណាក់កាលសង្គ្រាមត្រជាក់ក៏ប៉ុន្តែសហរដ្ឋអាមេរិកមិនចង់ឲ្យកម្ពុជាស្ថិតក្នុងស្ថានភាពអព្យាក្រឹតនោះទេពួកគេបានព្យាយាមជាច្រើនដងដើម្បីធ្វើឃាតសម្ដេចនរោត្តមសីហនុជំរុញឲ្យលន់នល់និងសេរីមតៈធ្វើរដ្ឋប្រហារទម្លាក់សម្ដេចសីហនុ ដើមកំណើតនៃទុក្ខវេទនាដែលប្រជាជនកម្ពុជាបានស្គាល់គឺជារដ្ឋប្រហារនៅថ្ងៃទី17មេសា1976គឺជារដ្ឋប្រហារដែលទម្លាក់ប្រទេសកម្ពុជាទៅក្នុងភ្លើងសង្គ្រាមនិងផ្ដល់ឱកាសជិត5ឆ្នាំដល់របបអាវខ្មៅប៉ុលពតគ្រប់គ្រងអំណាចដោយដែលគេដឹងហើយថាធាតុពិតនៃសង្គ្រាមគឺត្រូវបានបញ្ចប់នៅថ្ងៃទី7មករា1979ការរំដោះទីក្រុងភ្នំពេញ
ជាការពិតដោយសារអន្តរាគមន៍ពីកងទ័ពវៀតណាមនិងការចូលរួមពីប្រជាជនកម្ពុជារាប់ពាន់នាក់ដែលបានភៀសខ្លួនទៅវៀតណាមសូមឲ្យវៀតណាមជួយរំដោះនិងជួយផ្តួលរំលំរបបប្រល័យពូជសាសន៍ប៉ុលពតបន្ទាប់ពីឆ្នាំ1ប្រមាណជិត94ប្រទេសកម្ពុជាបានរងគ្រោះសារជាថ្មីដោយកម្ពុជាបានក្លាយជាទីលានប្រកួតប្រជែងសង្គ្រាមត្រជាក់ពីសំណាក់ប្រទេសមហាអំណាចការប្រកួតប្រជែងនេះហើយគឺជាឫសគល់ធ្វើឲ្យកម្ពុជាធ្លាក់ទៅក្នុងសង
ដែលបានកើតឡើងវាគឺជាប្រវត្តិសាស្ត្រច្បាស់លាស់ដែលគ្មានអ្នកណាអាចមកប្រឡាយបានទេ យើងសូមងាកមកជម្រាបពីព័ត៌មានអន្តរជាតិវិញកូរ៉េខាងជើងបានសម្រេចបញ្ជូនក្រុមអត្តពលិករបស់ខ្លួនទៅចូលរួមក្នុងព្រឹត្តិការណ៍កីឡាអូឡាំពិករដូវរងាដែលកូរ៉េខាងត្បូងធ្វើជាម្ចាស់ផ្ទះនៅខេត្តកំពែខាងមុខការសម្រេចនេះបានធ្វើឡើងនៅក្នុងជំនួបលើកដំបូងនៃរយៈពេល2ឆ្នាំមកនេះរវាងថ្នាក់ដឹកនាំជាន់ខ្ពស់នៃប្រទេសបងប្អូនកូរ៉េទាំងពីរនៅស្រុកជាប់ព្រំដែនប៉ាន់មុំជុនទឹកដីកូរ៉េខាងត្បូងនេ
ដែលមានប្រភពមកពីអតីតអ្នកចាក់ប៉ុលឹកផ្នែកកាយវប្បកម្មតៃក្វាន់ដូព្រមទាំងប្រតិភូជាន់ខ្ពស់អ្នកគាំទ្រនិងសារព័ត៌មានជាច្រើនរូបទៅចូលរួមក្នុងព្រឹត្តិការណ៍កីឡាអូឡាំពិករដូវរងានៅទីក្រុងភ្យុងយ៉ាងទឹកដីកូរ៉េខាងត្បូងនាខែក្រោយនេះ នេះជាផ្លែផ្កាដែលត្រូវបានបង្ហើបឲ្យដឹងខ្លះៗក្នុងកិច្ចប្រជុំលើកទី1បន្ទាប់ពីមានការបែរខ្នងដាក់គ្នារវាងបងប្អូនកូរ៉េទាំងពីរក្រៅពីការសម្រេចបាននូវកិច្ចពិភាក្សានេះហើយកូរ៉េខាងត្បូងក៏បានលើកយកសំណើរៀបចំឲ្យមានឡើងវិញនូវការជួបជុំរវាងក្រុមគ្រួសារកូរ៉េដែលបានព្រាត់ប្រាសគ្នានៅក្រោយសង្គ្រាមកូរ៉េនិងវិធានការផ្សេងៗដែលអាចចូលរួមជួយកាត់បន្ថយភាពតានតឹងផ្នែកយោធាកូរ៉េខាងត្បូងចង់ឲ្យមានការជួបជុំ
ប្រជុំនោះហាក់បានផ្ដល់ភាពវិជ្ជមានច្រើនសម្រាប់របៀបវារៈនេះ គួររំលឹកជូនថាក្រោយពីបានពុះចែកទឹកដីកូរ៉េជាពីរសង្គ្រាមកូរ៉េពីឆ្នាំ1953បានធ្វើឲ្យគ្រួសារកូរ៉េរាប់សិបលាននាក់បែកបាក់ព្រាត់ប្រាសគ្នាឆ្ងាយបាត់ដំណឹងសូន្យឈឹងមិនដែលបានជួបគ្នាដោយសាររនាំងគោលការណ៍នយោបាយរបស់ប្រទេសនៅឧបទ្វីបកូរ៉េនេះ ការពីក្រោយជំនួបថ្នាក់កម្ពុជាប្រវត្តិសាស្ត្ររវាងគ្នាក្នុងឆ្នាំ2000ពាក្យទាំងពីរធ្លាប់បានព្រមព្រៀងឲ្យមានការរៀបចំជាជំនួបរវាងក្រុមគ្រួសារកូរ៉េដែលប្រត់ប្រាស់គ្នាក្នុងមួយឆ្នាំម្ដងប៉ុន្តែដោយសារតែមានភាពតានតឹងសឹងជាប្រចាំដូចជាការសាកល្បងអាវុធនុយក្លេអ៊ែររបស់កូរ៉េខាងជើងឥតឈប់ឈរនោះជំនួបនេះក៏មិនត្រូវបានគោរពឲ្យបានត្រឹមត្រូវនោះទេ ចំណែកកិច្ចចរចាផ្ទាល់រវាងគ្នាក៏បានអាក់ខានតាំងពីឆ្នាំ2015ដោយសារតែរបបក្រុងព្យុងយ៉ាងបានបន្តកម្មវិធីអាវុធរបស់ខ្លួនហើយធ្វើឲ្យសេអ៊ូលនិងប្រទេសសម្ព័ន្ធមិត្តជាច្រើនមិនពេញចិត្តព្រមទាំងមានការដាក់ទណ្ឌកម្មផ្សេងៗប៉ុន្តែក្រោយមកកូរ៉េខាងជើងហាក់បន្តអេរយាបថ ចង់ចូលតុកចរចាស្វែងរកសន្តិភាពជាមួយកូរ៉េខាងត្បូងវិញកូរ៉េខាងត្បូងបានស្វាគមន៍យ៉ាងរីករាយចំពោះបំណងនេះប៉ុន្តែសហរដ្ឋអាមេរិកដែលជាមិត្តដ៏ល្អរបស់សេអ៊ូលហាក់នៅតែសង្ស័យចំពោះរបបកុម្មុយនីស្តរបស់លោកគីមចុងអ៊ុន ក្នុងដំណើរទស្សនកិច្ចនៅប្រទេសចិនរបស់លោកប្រធានាធិបតីបារាំងអេម៉ានូអែលម៉ាក្រុងនៅថ្ងៃនេះលោកបានទៅទស្សនានៅទីក្រុងហាំឃាត់របស់ចិនមួយថ្ងៃមុនពេលដែលត្រូវចុះហត្ថលេខាលើកិច្ចព្រមព្រៀងនិងកិច្ចពិភាក្សាមួយចំនួនជាមួយសហភាគីចិនលោកប្រធានាធិបតីស៊ីជីនពីងតាមគម្រោងប្រធានាធិបតីនៃប្រទេសទាំងពីររំពឹងថានឹងចុះហត្ថលេខាលើកិច្ចព្រមព្រៀងចំនួន50ដែលរួមមានទាំងយុទ្ធសាស្ត្រគន្លឹះក្នុងវិស័យថាមពល
ដែលគេច្រើនហៅថាផ្លូវសូត្រឬផ្លូវមួយខ្សែក្រវាត់មួយក្នុងពេលជាមួយគ្នាលោកម៉ាក្រុងក៏បានរំលឹកចិនផងដែរអំពីគ្រោះថ្នាក់នៃការប្រើប្រាស់ផ្លូវនេះដើម្បីជាមធ្យោបាយបង្កើតនូវអ្វីដែលលោកហៅថាអនុត្តរភាពបែបថ្មីនៅក្នុងបណ្ដាប្រទេសដែលផ្លូវនេះត្រូវឆ្លងកាត់សេរីណាជួនព័ត៌មាន
Dans le cas de la Corée du Nord, il n'y a que deux options. Soit nous nous divisons. Nous ne pouvons pas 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 nous divisons. Nous ne គឺយន្តការនៃការទប់ស្កាត់ការរីកសាយភីអាវុធនុយក្លេអែរនៅក្នុងលក្ខណៈជាទូទៅដែលនឹងត្រូវអ៊ូរ៉ូលុងរួមមួយយើងមានជំរើសមួយទៀតគឺរួមដៃគ្នាដើម្បីធ្វើការដាក់សម្ពាធលើកូរ៉េខាងជើងដើម្បីឲ្យរបបដឹកនាំក្រុងព្យុងយ៉ាងវិលត្រឡប់មករកតុកចរចាវិញបើយើងអាចធ្វើដូចនេះបានយើងនឹងអាចបន្តរក្សានៅទំនុកចិត្តចំពោះរចនាសម្ព័ន្ធនៃសន្តិសុខអន្តរជាតិនេះគឺជាជំរើសដែលបារម្ភបានជ្រើសរើស ខ្ញុំសូមឆ្លៀតឱកាសនេះធ្វើការកោតសរសើរចំពោះចិនដែលបានបង្ហាញនូវភាពទទួលខុសត្រូវក្នុងការអនុវត្តនៅតនកម្មដែលក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានអនុម័តនៅក្នុងសំណុំរឿងនុយក្លេអ៊ែរកូរ៉េខាងជើងពីព្រោះថាក្នុងសំណុំរឿងនេះខ្ញុំមានក្តីរំពឹងខ្លាំងលើចិនដែលជាប្រទេសមានឥទ្ធិពលខ្លាំងលើកូរ៉េខាងជើងហើយខ្ញុំបានថាចិនក៏មានក្តីរំពឹងខ្លាំងដែរលើយើង ក្នុងការជួយជំរុញឲ្យយកការចរចាធ្វើជាមជ្ឈបាយក្នុងការដោះស្រាយវិបត្តិនុយក្លេអ៊ែរកូរ៉េខាងជើងនេះខ្ញុំត្រៀមខ្លួននឹងជួយក្នុងរឿងនេះហើយខ្ញុំសង្ឃឹមថានៅក្នុងសំណុំរឿងនេះប្រទេសយើងទាំងពីរនឹងអាចសហការគ្នាដើម្បីរក្សាឲ្យបាននូវរចនាសម្ព័ន្ធនៃសន្តិសុខអន្តរជាតិនិងជួយឲ្យភាគីជម្លោះមានចិត្តត្រជាក់ឡើងវិញ នាវាដឹកប្រេងអ៊ីរ៉ង់ដែលមានគ្រោះថ្នាក់បុកគ្នាជាមួយនាវាចិនកាលពីថ្ងៃសៅរ៍កំពុងតែបន្តឆាបឆេះដោយអគ្គិភ័យកណ្ដាលមហាសាគរនៃសមុទ្រចិនខាងកើតនាវានេះអាចនឹងផ្ទុះឬលិចហើយបង្ហៀប្រេងបំពុលបរិស្ថានដែលជាតំណាងមហន្តរាយធម្មជាតិយ៉ាងធ្ងន់ធ្ងរមិនធ្លាប់មាននេះបើតាមសេចក្តីប្រកាសព្រមានរបស់អាជ្ញាធរចិននៅថ្ងៃច័ន្ទទី8មករាម្សិលមិញទៀងសុកមិញលំអិតព័ត៌មាន ក្រុមសង្គ្រោះចិនដែលបានសារល្បងចូលទៅជួយអ្នកធ្វើការនៅលើនាវាអ៊ីរ៉ង់បានបង្ខំចិត្តនាំគ្នាដកថយវិញពីព្រោះមិនអាចយកឈ្នះលើផ្សែងពុលដ៏ក្រាស់ខ្មឹកបានម្យ៉ាងវិញទៀតអាកាសធាតុមិនអំណោយផលសោះសម្រាប់ធ្វើការសង្គ្រោះនិងស្វែងរកជនបាត់ខ្លួនរហូតមកទល់នឹងព្រឹកថ្ងៃច័ន្ទទី8មករាអគ្គិភ័យនៅតែបន្តឆាបឆេះអណ្ដាតភ្លើងកំពុងតែខំត្របាក់នាវាប្រវែង 270 ម៉ែត្រដែលនឹងអាចធ្វើឲ្យនាវានេះផ្ទុះឬក៏លិចបានគ្រប់ពេលវេលានេះបើតាមប្រភពព័ត៌មានចិនដែលអះអាងទៀតថាឃើញមានសាកសពកំណត់អត្តសញ្ញាណមិនទាន់បានម្នាក់អណ្តែតនៅចម្ងាយប្រមាណពី 2-3 គីឡូម៉ែត្រពីនាវាក្រៅអំពីការខិតខំប្រឹងប្រែងសង្គ្រោះជនបាត់ខ្លួនអាជ្ញាធរចិនកំពុងរីរកមធ្យោបាយបញ្ជាគ្រោះមហន្តរាយធម្មជាតិ ពីព្រោះនាវាអ៊ីរ៉ង់មានផ្ទុកប្រេងឆៅដល់ទៅជាង1លានធុងបារីលក្រុមអ្នកជំនាញបរិស្ថានហ្គ្រិនពីសបានសម្ដែងការព្រួយបារម្ភរួចជាស្រេចទៅហើយអំពីគ្រោះមហន្តរាយធម្មជាតិបង្កឡើងដោយការធ្លាយប្រេងប្រសិនបើនាវាដឹកប្រេងអ៊ីរ៉ង់ពិតជាត្រូវផ្ទុះនឹងលេចហើយបរិមាណនៃប្រេងទាំង 135 ពាន់តោនត្រូវធ្លាយហូរក្នុងសមុទ្រមែននោះមានន័យថារលកសមុទ្រនិងបង្កមហន្តរាយបរិស្ថានដ៏អាក្រក់បំផុតមិនធ្លាប់មាននារយៈពេលប៉ុន្មានទសវត្សរ៍ចុងក្រោយនេះជីវិតសត្វនិងរុក្ខជាតិក្នុងទឹកលើផ្ទៃក្រឡាដ៏ធំធេងនឹងត្រូវបំផ្លាញគ្មានសល់ទេនេះបើតាមការគូបញ្ជាក់របស់អ្នកបរិស្ថាននៃសាកលវិទ្យាល័យមួយនាទីក្រុងប៉េកាំង ក៏ប៉ុន្តែបើទោះបីជាគេមានសំណាងខ្ពស់អាចទប់ស្កាត់មហន្តរាយបានយ៉ាងណាក៏ដោយក៏គេត្រូវការពេលវេលាយូរទម្រាំសមុទ្រវិលមករកភាពធម្មតាវិញបានដែរនេះបើតាមការបញ្ជាក់របស់អ្នកបរិស្ថានដដែលសូមបញ្ជាក់ថាថ្ងៃនេះនាវាពិសេសរបស់ចិនពីរគ្រឿងបានបញ្ជូនទៅដល់កន្លែងកាត់ហេតុហើយដើម្បីសាកល្បងចាំទប់ការធ្លាយប្រេង តុលាការក្រុងហាណូយបានបើកសវនាការកាត់ទោសលោកត្រីងជាន់ថាញនៅថ្ងៃច័ន្ទម្សិលមិញលោកថាញគឺជាអតីតថ្នាក់ដឹកនាំក្រុមហ៊ុនប្រេងឥន្ធនៈរដ្ឋរហូតដល់ឆ្នាំ2013និងដែលទៅត្រូវបានចាប់ខ្លួនកាលពីរដូវក្តៅឆ្នាំ2015ក្នុងទីក្រុងបេកឡង់ប្រទេសអាល្លឺម៉ង់របបកុម្មុយនីស្តក្រុងហាណូយបានចោទលោកថាញពីបទប្រព្រឹត្តអំពើពុករលួយនិងអាចទទួលទោសប្រហារជីវិតសូមស្ដាប់គុជគុនធីរ៉ា គឺនៅក្នុងខែកក្កដាឆ្នាំ2017ដែលលោកត្រីងស្វាន់ថាញត្រូវបានជន់ប្រដាប់អាវុធមួយក្រុមចាប់ខ្លួននៅសួនច្បារសាធារណៈមួយស្ថិតក្នុងទីក្រុងបេកឡង់ប្រទេសអាល្លឺម៉ង់ព្រឹត្តិការណ៍កាលនោះបានបង្កឲ្យមានវិបត្តិការទូតធ្ងន់ធ្ងររវាងរដ្ឋាភិបាលក្រុងហាណូយនិងរដ្ឋាភិបាលក្រុងបេកឡង់
vì bạt cả tút đòi rót ấm nái tàu mong yếu khởi thà cả chập khuôn chuẩn chết Việt Nam rũ nu nồng tức đây là bọc luôn bàn riệp chom lắng đòi krom cha ra bùa rò Việt Nam tại Việt Nam bàn bạn để sai dạng đại hàng ca lừa ca sòng sài nổ bọn màn thay ngay cõi mốc kê có bàn khởi nhu rụp trình soàn thanh bọn hàn khuôn là không còn chọn tu rồi tua chết ở Việt Nam đòi bàn thay xa rập hiệp thà khuôn lúc bàn phước đồng nát rò lọc chôl sốc đòi xe mạng chật bốn khuyên ca chập khuôn bì rọt ấm nái Việt Nam tê tua chìa dạ này kết đấy cọng nẹ xong kết cá bàn mơ khởi nhu thà chầm lói xa rập hiệp rồi bọn lục trình soàn thanh bàn thừa lăng đòi miền ca chập bọn khóm ở trời สมจมเรียบจุนทาลูกตริงส่วนทั้งบานดักน้อมกรมหุ้นเปรงอันตรเนี่ยมวยยางสำคัญระบอรัดรหดดอลชนามปีปอนดับใบกระไรปีรุกลูกตริงส่วนทั้งสาวนาคาปีนี้ก็เมียนกากัดตัวเหลือถนัดดักน้อมมาเนี่ยเตี้ยขนมกรมหุ้นแต่มวยนึงเนี่ยตัวตัวก็เตรียมมาเนี่ยเราสำคัญระบอกันนะปะได้เจียอาจดึกสมาชิกการยาไลในโยบายมาชั่มปะ เนี่ยตั้งปีเนี่ยจงกร้อยอาจยังกัดตัวได้กบจำนวนมาไปชั่งน้ำปิดบอดครุบกรมันอ่อจำนายลูกตริงสวรรค์ทั้งอาจยังตัวตัวตัวประหาชีวิตขนมบอดปุกรลวยกูเป็นเจ้าจูนทานเนี่ยระยะเป็นประมาณชั่งน้ำจงกร้อยนี่ระบบกรมันที่กองหันน้อยบานบักประตบัดการกำจัดกรมประชาคลุ้นนึงมันหย่อนยืดตุ้งงุ่นหรือถนัดดักนอมนาได้มีกล่อมห่อ กรมเนี่ยสังเกตการบานเมื่อเคยทาเนี่ยดันเนื้อปีกรอยประตบาดการบุญนี้คือเมียนหนอนากราวปีอากาศดิคาติกาปะกุมนี้ลูกเมียนฟู่จงตีลูกจงได้กลมปุ้งบรรโตจุ่มเรียบมันจี้เลยกรมมนุษย์ได้เจียสมปวนมัดระบาดเด็ดกู้ประเจริญระบาดโลกคืออันเด็ดอยู่เราบรรทัยลูกเมียนตันจง ในออสเตรเลียสัตว์ประจิ้วรอบโรยกบาลบานงวดโดยซาสถานอภิบาลจอขนมประเทศออสเตรเลียสัตว์ประจิ้วแตงลูกเมียนสัพเพียบคลาดเกรียมแทะปีเลอดามเชอโดยซาแต่กับดาวคลังในบรรทางเก่าดังปีมันตรัยอภิเษกสัตว์ประจิ้วออสเตรเลียในทางอังกฤษในตอนอภิบาลครองติกรองสิทธิบานการล้างดอลไซส์สัปปะองศาได้ชื่อกับดาวมันถล่มเมียนต่างไปชั่งบุปผาประบุโดยไกลสุดใบได้ประเทศนี้เมียนกับดาวล้างคลังรอหดดอลไซส์สัปปะปีจุดใบองศาสี่ออสเตรเลียตระบังกิจจตุกทาชีประเทศเดเมียนสัตว์ประจ
ការកាត់ទោសដាច់គ្រឿងញៀនមិចសិចចៅគីមហ្គូស្មែនឬត្រូវបានគេស្គាល់ថាអែលឆាប៉ូពីថ្ងៃទី15មករាដោយលើកទៅថ្ងៃទី15ខែកុម្ភៈវិញការសម្រេចពន្យាពេលនេះត្រូវបានធ្វើឡើងបន្ទាប់ពីមេធាវីរបស់អែលឆាប៉ូបានស្នើឲ្យតុលាការពន្យាពេលរហូតដល់ខែមេសាដើម្បីមានពេលរៀបចំឯកសារចំនួន23000000ទំព័រនិងឯកសារពាក់ព័ន្ធរាប់ពាន់ច្បាប់ផ្សេងទៀតសម្រាប់ករណីនេះសូមបញ្ជាក់ថាអែលឆាប៉ូវ័យ67ឆ្នាំគឺជាកំពូលឧ
ដែលបានចាប់ខ្លួននិងរៀបចំធ្វើបច្ចុប្បន្នមកកាត់ទោសនៅលើទឹកដីអាមេរិកវិញ វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយរបស់យើងដែលក្នុងនោះរួមមានដំបងគឺជានីតិព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃដែលសពពិសេសលើកឡើងអំពីការបោះឆ្នោតតំណាងរាស្ត្រឆ្នាំ2018គណៈបកធ្វើបង្កើតថ្មីប្រកាសពីការត្រៀមខ្លួនប្រកួតតែអតីតបកប្រឆាំងចាត់ទុកថាវាគ្រាន់តែជាការកំដរបកកម្រណៃក្រោយមកគឺជានីតិទស្សនៈព្រឹត្តិការណ៍ពិភពលោកដែលគួរគន់ធារៈសូមចូលខ្លួនមកអន្តរាគ
bàn sạp nền tì bà bọt tà sạc máy rếp chăm chút đôi văn đi cao ơn. Phật tạc Campuchia bà chăm thay. Nước băng tài chiêng bà mối khai tuyệt bà nó cả bà chân nào chơi sang đồng nàng rếch nàm bì bọt nạp bàm bây à nạp tuyệt bà mối nâng trên chỗ mặt đỏ. Cảo bì à vọt tà miên à tay tạc đạp bà chăng đồ thông chiêng kê nơi Campuchia cảo ông ẩm nạc xa đời ca rò bà tù la ca công phu Campuchia cả nạp bà tơ bằng cao thơ mây mùi chùm nuôn chạp ràm bà ca bì ca trìm lẹ khả nạ rò bà khluôn cho rùm nâng cả bà chân nào khả mục ní bà tay tìm tì ở miên ca thề ni ở bán nơi bà đại giá cả bà chân nào bà gọp đài xe rấy cho tế thoa nâng trầm trở. Cả bà tay tạ bà chăng bàn hai thà ca cho rùm rò bà khả nạ bà tối tối cứ cơn tay đầm bây cầm đo khả nạ bà ca đầm nát tài bà nọ. Xâm tạp dịch đề đi ca rò bà sọ bì xinh.
នៅសប្តាហ៍មុននេះគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានប្រកាសថាខ្លួនបានសម្រេចចិត្តថាចូលរួមការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឆ្នាំ2017ខាងមុខនេះលោកយេងវីរៈប្រធានគណៈបកប្រជាធិបតេយ្យមូលដ្ឋានយើងកំពុងតែរៀបចំខ្លួនសម្រាប់ធានាគណៈរបស់យើងជាពិសេសការបន្តយុទ្ធនាការជ្រើសរើសតំណាងរាស្ត្ររបស់យើងដើម្បីឲ្យចូលតាមចូលគឺមិនដូចមកឲ្យនឹង យើងជំនាញគុណយោបាយរបស់យើងគុណយោបាយជាតិយើងនេះបានច្រើនហើយបានចែងចែកឯកសារហើយបាទសម្រាប់គណៈបកប្រជាធិបតេយ្យមូលដ្ឋានការសម្រេចចិត្តចូលរួមការបោះឆ្នោតនេះគឺដោយសារតែបកសម្លឹងឃើញពីហានិភ័យខ្ពស់ដែលគណៈបកប្រជាជនកម្ពុជានឹងមានសម្លេងលើសពី2%ដែលអាចឈានទៅការរដ្ឋធម្មនុញ្ញបានដល់សម្លេងឯកបកបាទនិយាយទៅបើយើងស្វាគមន៍ទៅលើបញ្ញាការនយោបាយសំដៅយោនឹងឯដែល การเรียนเคยกระทำนั่นก็คือสนใจให้มาที่มุ้ยอาจจะนักปฏิบัติชนนั่งชี้นักลงปฏิบัติได้หรือก่อนนั่งเรียนสมเด็จนั่งจะปฏิบัติได้ให้มาสู่ก่อนมาเป็นเรื่องจริงหรือปฏิบัติได้คือก่อนนั่งเรียนมาปฏิบัติการรัฐธรรมนูญในส่วนนั้นไอ้นักปฏิบัติจริงใจจริงๆตลอดมาอย่างเคยตาในก่อนการเป็นการเลือกทหารจะเป็นเอาท้องเลือกทหารจะบุกมวยท้องก่อนการจับใครเองมาสั่งลายให้ เรียนเรียนจุดแข็งในปัญหาเราในนี้จะมีปัญหาอยู่บ้างอยู่นะเช่นจำนวนกฎหมายบ้านรัฐธรรมนูญกฎกฎหมายที่จะไปเช็คสารพิษอันหนึ่งไปที่อันหนึ่งก็เรียนจึงวางไอเดียกล่าวแต่ปีคณะปะประชีพปฏิบัติมรดกคณะปะยุวชนกัมพูชีได้เติบโตบังการดานุก็บานประกาศได้ทางคณะปะระบาดโลกบานเตรียมแหล่งคณะรุ่ยรอดละหายตามระยะการดัดเช่นโกลนโยบายจีอาร์ทีพีมวยจำนวนลูกไปสอบประเทศคณะปะยุวชนกัมพูชี ขณะปัจจุบันบางยื้อเอาไปเข้าปีขณะปัจจุบันนี้คือเตรียมในสมบัติเงินกู้อยู่บ่ายได้เสียทิพย์สำหรับดอกสไลด์จุนบอกโอจุนเชียร์ยังรับสไลด์แล้วก็ไม่จำเป็นต้องไปจำเนียนกับบ่ขณะปัจจุบันมาตัวคือยื่นจะรวมอภิวัตเชียร์ตามอย่างเงี้ยซึ่งกับบ่ยื้อโครงการจะรวมการชี้นายเงินของพ่อ របស់គណៈបកកណ្ដាលអោយមកជាក្រុមហ៊ុនដើម្បីយើងជួយរកដោះស្រាយបញ្ហាជីវភាពតាមដងលោកបិស្រស់បន្តយើងបានជុំសម្រាប់យើងហើយចំពោះគោលនយោបាយសំខាន់យើងតាមចំណុចទី1គឺយើងលើកសកម្មទី3ប្រព័ន្ធគ្រប់គ្រងមន្ត្រីពេទ្យឬក៏អនុប្រធានសុខាភិបាលទី3យើងមើលផ្លូវការក្រសួងតាមប្រព័ន្ធទំនើបទី4យើងមើលសម្រាប់កសកម្មខ្មែរយើងនឹងតាមទីសោតយើងមើលការអប់រំប្រព័ន្ធអប់រំអញ្ចឹង ไอ้ยึดมาตัดไปการหน่วยยึดมือขึ้นชาติการหน่วยยังได้เพื่อเอาบอกว่าจึงเกี่ยวกับจุดบอมบ์การสมดายจัดโจรวงโครงการบัญชีนัดเชื่อต่างดำเนินเรื่องอนาคตประมุ่ยระบบคณะปะเตอร์บังการทำไมจีบันต่อบันตอบเตอร์บันลูกสกอิสานเนี่ยนอมปีคณะปะรอยจีจนกัมพูชีสมดายการสมาคมหลังจัดตกแทนคือเชียร์การบอชมเฮียนเชียนเตอร์การบอชนาประกอบดาวเซรย์ยุติธรรมนั่นเติมเตอร์บัตุชีขมิ้นวัตมีนอัติตะคณะปะประชังดัดทมจิงกีนในกัมพูชีได้จัดตัวบันการความตรอจีมเปียกันด้า ในการบัญชีนัดคมสังกัดก่อดาวิลกสกอิสานขนมเนียงบรรดาพระพิจิตรสมสวากรมจุ่มปัวบรรดาคณะพระเนียนเนียในบานเตรียมและคณะสำหรับโจกุฏิเจงในโครงการบัญชีนัดเนียนทางมกนี้มาตัดเนียนปัญหาอีกเยื่อสวากรมก่อนเรื่องเลือกจัดก่อนนำไปโจรวมกุฏิเจงโดยปิญญาคณะสำบัด เกี่ยวกับป้าในโยบายในบ้านโจกินเนื้อกระทรวงมหาดไทยและทัวร์กิจกรรมเพียบสมาคมคณะจุ่มมุกที่บับในขนมบริจิตาจักกัมพูชียังอันนี้เป็นสอบติดตามโครงการในเรื่องที่ประชาธิปไตยเสรีบุปผาอย่างไรก็ได้ลูกเอ็นชายเอียงอัติตะมนตรีจอนกบูกนาปะสงครูเชียร์แทกาประกาศโจรวมการบัญชีนับระบบคณะปะประชาธิปไตยมรดกท่านในคณะปะยุวชนกัมพูชีคือจิตสัญญาโยบายระบบปุกียังไรก็ได้ลูกเอ็นชายเอียงเลือกลางแทกาบัญชีนับในชั้นปีปอนด์ ดับลำไปนี้นางมันอายประพฤติบันดาเสรียุติธรรมนันตรมเตรนุตีมันเสรียุติธรรมนันตรมเตรก็ได้ซาตายบาลคณะปะนโยบายนามวยกลายตายปีคณะปะการดำเนินตัวตัวบ้านจีจุ่มเนี่ยปะการดำเนินก็หนังอาเชียนตรุมเลียคณะปะนุโดยดาวไว้ดาบันเฟื่อเลือกอติตะคณะปะสังครุจิตยังดุชนดายลูกเองชายเอียง บาดเดือนคณะปะนโยบายนามวยกิจกรรมการบัญชีนัดปีปรับใบนี้เรื่องสุดมักคิดว่าปัจจัยจุดพวกเข้มเข้มเมื่อคือทางการบัญชีนัดปีปรับใบขโมยนี้คือการบัญชีนัดมวยมันมีลักษณะเสรีตรงเต็มในจุดทั่วไปตัวทางคณะปะการนัดเด็กกู้มือมวยนั้นบ้านคือฉบับ
ដោយខ្លួនឯងប្រមាត់ដោយខ្លួនឯងគឺសម្រាប់ការប្រកួតព្រោះយើងធម្មតាការប្រកួតមួយដោយស្រីកត្រយុទ្ធោះទៅតែមានច្បាប់ប្រកួតមួយដែលគូប្រកួតទាំងអស់ហ្នឹងគឺថាយកព្រមយកព្រមថាច្បាប់ប្រកួតហ្នឹងវាមានលក្ខណៈត្រឹមត្រូវមានលក្ខណៈយុត្តិធម៌ហ្នឹងបានថាការប្រកួតដោយស្រីកត្រយុទ្ធោះប៉ុន្តែឥឡូវនេះគឺច្បាប់នៃការប្រកួតហ្នឹងគឺគណៈបព្វជិជនគណៈបកកម្មាជនៃគូប្រកួតមួយនេះធ្វើតាមចាត់ចែងច្បាប់តាម
ียบไหนตัวเยียบนั่งไรทายเลยนึงไปยืนเต็มตัวยืนเนี้ยเคเรียบงานไปจังมาทายยืนไตรแต่แนวพี่ต่อว่าแนวพี่โตสู้สั้นโตสู้ถึงมัดพระเอาจากมัดสอดนึงคือจากมัดสอดมุ้ยจะได้กำปั้นยืนโถหายจากมากูนั้นมีแหลกตัดมาพี่ปัดยืนดินารมลุกเลยนะอันนั้นบาดการโจรมกูนั้นยืนยืนดำไรมันตรำใจปนนลกเองใช้เอื้องเหมือนตอนหลือลางทางการโจรมระบาดขณะปะตัวโต้หรือก็ขณะปะได้เติบตายก่อการทำไมต่างนู้คือกรอนตาฉีกากำดอนังกันแต่ปนนเพียบสอบฉบับดอนขณะปะเปลือยชนกองปุชีตายปนนเขี้ยมเนี่ยไม่เคยช่างมันช่างหรือยี่เจี๊ยถ้ากำดอนที่ปุชีมันเนี่ยยืนเนี่ยการหยดดังยืนแค่ดังยืนดังไอ้ขาการประกวดมุ้ยแต่ยืนประกวดเติบตายยืนการประกวดดำไปกันแบบตัวแท็กคือยืนประกวดดำไปเนี่ยประกวดดำไปเนี่ยอันนั้นจะยืนมือฉบับประกวดได้ยืนมือฉบับประกวดยืนมือแหลกคันในการประกวดยืนมือปฏิยาการในการประกวดอันนั้นยืนเฮ้ยแล้วนี่ปฏิยาการในการประกวดทั้งที่อันนี้จะไรที่อันนี้จะคอเพราะนั่นยืนเหมือนเลยนี่ขณะปั่นยืนจนลูกคุณสายนั้นโฆษณาตามเจ็ดอันดับควันสับสายนั้นขณะปั่นยืนจนเก็บสายกรุบสามกรุบตู้ตู้ให้ตะกอให้ตู้ประกวดเซนเจียแต่อ่างขณะปั่นตู้ตู้แต่อ่างเขาจะรู้ประกวดนั้นนั่นคือไอ้ดำเนียนมูลคานไอ้เนียนมูลคานไอ้เดินประกวดไอ้เกย์ชนะเกย์นั่นไอ้ยิ่งเพื่อนกรรมพีดกันไอ้ยิ่งมาเจนมาเต็มติงตัวใส่เกย์จับจองเรื่องคือตุกบุกเหมือนนิ่งทายตาตุกบุกแบบนึงนั่งยืนแบบตุกไอ้ยังฮะแม่ได้กับยีอาอางเลยมีหักใบเดือดฮะมันเลยกัดชนเลยมือขาดไอ้ลูกไปสอบประเทศคณะปะยุวชนกัมพูชีบันชั้นเจ้าในการเลือกหลังนี้หายหายการเลือกลาดบาร์เตตะมันเตยจอนขบวนในคณะปะสังครุชีดุบนี้แท้ชีจุงมือตัวไอ้อันนี้วิจิตรนี้ตู้ไอ้ระบบกรมปักช่างแต่ห้าววิจิตรชอบมาได้ระบบเนี้ยตู้ไอ้มือคือมือคือกิจกรรมเพียบเลยก็ใจมันได้หล่อได้คือพวกคณะมันอยู่ตู้ไอ้ก็นะว่าแบบกิจกรรมช่างก่อนนี้ก็สบายนู้นยังมีตลอดไปกราวด์ก็อยู่ใจเมื่อเกลียดขณะการที่มือจะรู้ประกวดเจนในแชมป์ที่พอสมไว้ขณะการซ้ำเงินซีจะรู้ประกวดแชมป์พอมเรื่อยสมไว้ยังผูกกับอันนู้นวิจิตรตู้เรื่องมือก็เกลียดเนี้ยประกวดไปเอาขณะปักการนำนายเข้าได้ยังไม่ได้ถึงตัวไอ้เรื่องรายมือจมูกบกโกนามุ่งในของมาใส่เอื้อมเรื่องยืนสามัญที่ตู้สูบอัดมือไอ้เดินมีอติปุ่นเลยคือตัวกาสมัยมาใส่ระบบขนาดปะช้างคือตัวอย่างนั้นเอาเนี่ยมาใส่นั่งเกย์อักเกาะเชื่อมแต่สมน้อยการพัฒนาการเชื่อมร่วมกู้ไปเจงในฝันในยุคบ้านที่ตาบิดตู้หนึ่งไอ้ในตาบิดตู้มาตู้แจงมาเจริญขนาดตาซ้อนในที่คอมเวนต์เอาแค่ตามกับไอ้ได้ขนาดตาบิดตู้มุดตะโบนตะคอกใบจะไอ้ได้ไม่ก็เชื่อมร่วมกู้ไปเจงอันนี้คือจุดสุดในยุคบ้านระบบวิจิตรวัตรครุบเงินมีการนโยบายของครุบสตอวันนั้นหลายที่จ้องเพื่อนโยบายที่จะรู้มาพูดวงการประเทศจะได้รับการสามช้างคนตะเกียร์การต่างเขาใช้เจ้าจงคอยระบบทุกข์แต่เป็นน้องกับได้ถูกควบคุมสืบยืนอยู่ไว้จำนายหลกสอยสั้นบานปฏิกันทาการเลือกลางยาดูชนะคือจิการปรองมาเมืองเยชันเตะระบบประเชียบโบราณจิการประกาศประมาณเมืองเยชันเตะระบบวาประเชียบโบราณยังได้มีสุดนโยบายของการประกาศคณะพระทางหนึ่งทุกกิจกรรมของเพียบของการประกวดประเจนของการบอกชาวทั้งหลายบริษัทกดอัดเบียนสุขมในกองกายโจรูประกวดประเจนของการบอกชาวเนี่ยเป็นคำบอกจากนี้ก็เป็นเย่เอาใจหุ่นปีมอสมีการตัวเขาเติร์นปนุผัดเจ้าและมาติดตัวไตรคณะพระประชังกลองเติร์นที่เชียงคณะพระได้เติร์นบานุ่มเล็กดอยตลากากรมปูรวยหายจังเทวีอัดเบียนหลักเพียบไอ้เติร์นเวิร์ลมองเบียนมุขนงชาญโยบายการเมืองต่อตะเกียบเทไทยเวกเมียนประสิทธิเพียบไอ้ดอจำเนื้อบอกตะเกียบโบราณยังเทวะยังแน่ก็ได้สำหรับลูกเย็นเวรประเทศคณะปะประชีทปตะมูลท่านเลือกลางแทบตุนเต็มหนังการประกาศจะร่วมในโครงการบัญชาการหมกนี้คณะปะก็เตรียมตีเอาธนีเอาบ้านเลยแหละแคมประกวดประเจ๊ดสมาพิษหนังปัญญาการล้อหนังมนการบัญชาหายคณะปะประชีทปตะมูลท่านก็อ่านหนังดอกขลุ่นบาสถานการในแต่เหมือนตอนทูสร้างหนังมนการบัญชาลูกเย็นเวร
ការដែលយើងត្រៀមខ្លួនចូលរួមគ្រប់ជាងការបោះឆ្នោតនេះមិនមែនមិនមានតែយើងសុទ្ធតែយើងចង់និយាយថាយើងនៅលើត្រូវការឲ្យមានបញ្ញាការនយោបាយដែលយើងអាចនឹងគ្រប់ជាងបានការបោះឆ្នោតនៅតែមានលក្ខណៈសេរីជាធម៌ទៅត្រូវអញ្ចឹងបាទអញ្ចឹងជាហោថាគណៈបកដែលត្រៀមគ្រប់ជាងការបោះឆ្នោតរួមជាមួយដែរនឹងអាចធ្វើកម្មវិធីបានអាចដឹកថាអាចនឹងបកស្រាយគោលនយោបាយរបស់ខ្លួនអាចឃោសនាអីនឹងបានហើយអាចនឹងដាក់អ្នកសិក្សាមានអ្នកសិក្សាជាតិមានអ្នកសិក្សាអន្តរជាតិតាមស្តង់ដារនឹងដែរណាបើសិនជាចាប់គ្មានអ្នកសិក្សាជាតិជាអខាងអង្គការដំណាងគុំស៊ីវើដែលគាត់សិក្សាកັບឆ្នាំខ្លងមកជាអាចចូលរួមបានមិនបកគាត់អាចចូលរួមបានឬក៏ថាគ្មានអ្នកសិក្សាអន្តរជាតិដើមទៅមកអីទេហើយចាប់ពួកយើងទៅសំភារទៅលើកផ្លាអប់រំផ្សព្វផ្សាយអំពីគោលនយោបាយរបស់គណៈបកអីទៅបានទៅបិទទីរាំងអីលក្ខខណ្ឌនយោបាយបែបហ្នឹងបរិយាកាសនយោបាយមុនការបោះឆ្នោតបែបហ្នឹងក៏យើងនឹងមិនចូលរួមដែរបាទណាយ៉ាងហោចណាស់គឺយើងត្រូវការឲ្យមានបរិយាកាសចូលតាមនយោបាយដែលមានលក្ខណៈជាអបតារមាដែរជាថានឹងមានបាទហើយអ្វីដែលសំខាន់គឺយើងបាទក៏នៅតែលើកទឹកចិត្តឲ្យយើងហើយខាងយើងអតីតណាប៉ាស៊ីគូជាតិក៏អាចថាមានឱកាសគួរប្រជែងអីឡើងវិញដែរទស្សនៈព្រឹត្តិការណ៍ពិភពលោកនៅក្នុងប្រទេសអ៊ីស្រាអែលលោកនាយករដ្ឋមន្ត្រីបេនយ៉ាមីនណេតានយ៉ាហ៊ូបានបន្តយុទ្ធនាការប្រឆាំងស្ថាប័ននិងអង្គការអន្តរជាតិទាំងឡាយណាដែលកំពុងតែចូលរួមបំផ្លិចបំផ្លាញរដ្ឋអ៊ីស្រាអែលមានអង្គការអន្តរជាតិចំនួន20អង្គការត្រូវបានក្រសួងទទួលបន្ទុកកិច្ចការយុទ្ធសាស្ត្រដាក់បញ្ចូលក្នុងបញ្ជីខ្មៅជាអង្គការដែលបានធ្វើយុទ្ធនាការគ្រប់គ្រងចលនាអន្តរជាតិបេហិកាឈប់វិនិយោគនិងតនកម្មដែលហៅកាត់ជាភាសាបារាំងថា BDS តែក្រុមអ្នកសង្កេតការណ៍បានមើលឃើញថាចំណាត់ការរបស់លោកណេតាន់យ៉ាហ៊ូនេះពេលនេះមានបង្កប់ដោយឬនយោបាយផ្ទាល់ខ្លួនសំស្របអន្តរកម្មរបស់គុជគុនធីរ៉ាក្នុងចំណោមអង្គការអន្តរជាតិទាំង20អង្គការដែលស្ថិតក្នុងបញ្ជីខ្មៅរបស់រដ្ឋាភិបាលអ៊ីស្រាអែលមាន11អង្គការមកពីអឺរ៉ុបដូចយ៉ាងសមាគមសាមគ្គីបារាំងប៉ាឡេស្ទីននិងខ្លះទៀតមកពីអាមេរិកដូចយ៉ាងសមាគមសម្លេងជនជាតិយេវីដើម្បីសន្តិភាពជាដើមក្រោមភ្នែកចំណុះរបស់ទីក្រុងតេឡាវីអង្គការអន្តរជាតិទាំង20នេះបានចូលរួមជួយគាំទ្រដោយផ្ទាល់ឬដោយប្រយោលចំពោះចលនាអន្តរជាតិពហិការឈប់វិនិយោគនិងទណ្ឌកម្មដែលហៅកាត់ជាភាសាបារាំងថា BDS ក្រៅពីចុះក្នុងបញ្ជីខ្មៅសមាជិករបស់អង្គការទាំង20ក៏ត្រូវបានហាមឃាត់មិនឲ្យចូលក្នុងទឹកដីអ៊ីស្រាអែលដែរតាមពិតទៅចំណាត់ការរបស់លោកណេតាន់យ៉ាហ៊ូលើអង្គការអន្តរជាតិទាំង20អង្គការពេលនេះបានធ្វើឡើងបន្ទាប់ពីសភាអ៊ីស្រាអែលបានអនុម័តលើច្បាប់មួយនាខែមីនាឆ្នាំ2017ដោយហាមមិនឲ្យក្រុមសកម្មជនចលនា BDS ដាក់ជើងជាន់ទឹកដីអ៊ីស្រាអែលទេតាមច្បាប់ដដែលនោះរដ្ឋាភិបាលនឹងមិនផ្ដល់ទិដ្ឋាការនឹងការអនុញ្ញាតឲ្យថ្នាក់នៅដល់សមាជិកណាម្នាក់របស់អង្គការនោះទោះបីជាពួកគេជាជនជាតិអ៊ីស្រាអែលនឹងមានសិទ្ធិរស់នៅលើទឹកដីអ៊ីស្រាអែលជាអចិន្ត្រៃយ៍ក៏ដោយសូមជម្រាបជូនថាចលនា BDS បានចេញមុខធ្វើយុទ្ធនាការជាចំហគ្រប់គ្រងឲ្យមានការធ្វើពហិការក្នុងផ្នែកសេដ្ឋកិច្ចវប្បធម៌និងវិទ្យាសាស្ត្រនៅអ៊ីស្រាអែលរហូតធ្វើឲ្យប្រទេសមួយនេះបញ្ឈប់ការទន្ទ្រានចូលកាន់កាប់ទឹកដីរបស់ប្រជាជនប៉ាឡេស្ទីនលោកហ៊ីឡាតអែដិនរដ្ឋមន្ត្រីទទួលបន្ទុកកិច្ចការយុទ្ធសាស្ត្រនិងសន្តិសុខផ្ទៃក្នុងអ៊ីស្រាអែលដែលជាអ្នករៀបចំបញ្ជីខ្មៅទាំង20អង្គការអន្តរជាតិបានបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានថាការផ្សព្វផ្សាយបញ្ជីថ្មីនេះជាការបោះមួយជំហានទៅមុខបន្ថែមទៀតនៅក្នុងយុទ្ធនាការប្រឆាំងនឹងការប៉ុនប៉ងបង្ខូចភាពស្របច្បាប់របស់រដ្ឋអ៊ីស្រាអែលក៏ដូចជាក្នុងបំណងបំផ្លាញរដ្ឋអ៊ីស្រាអែលដែលជារដ្ឋជីវិតតាមលោកហ៊ីឡាតគ្មានប្រទេសណាមួយក្នុងលោកយល់ព្រមឲ្យក្រុមមនុស្សរ៉ាវឆានឈ្នានីសចូលក្នុងទឹកដីរបស់ខ្លួនឡើយក្រុមមនុស្សរ៉ាវឆានឈ្នានីសដែលលោកហ៊ីឡាតចង់សម្ដៅត្រង់លើក្រុមសកម្មជនរបស់ចលនា BDS មែនទែនទៅចលនា BDS មួយនេះបានស្ថិតក្នុងផ្ទាំងស៊ីបនៃការតាមឃ្លាំមើលនិងការវាយប្រហារពីរដ្ឋាភិបាលអ៊ីស្រាអែលជាយូរមកហើយថ្មីៗកន្លងទៅនេះរដ្ឋាភិបាលហ៊ានទាំងចំណាយថវិកាចំនួន65លានអឺរ៉ូដើម្បីឲ្យលោកហ៊ីឡាតបង្កើតស្ថាប័នដាច់ដោយឡែកមួយទុកសម្រាប់តែឆ្លើយតបនឹងសកម្មភាពរបស់ចលនា BDS ក្នុងខែសីហាឆ្នាំ2016ក្រសួងមហាផ្ទៃនិងក្រសួងទទួលបន្ទុកកិច្ចការយុទ្ធសាស្ត្រថែមទាំងបានបង្កើតក្រុមការងារមួយដើម្បីតាមដានមើលនិងរារាំងសកម្មជនបរទេសរបស់ចលនា BDSដែលមានបំណងចង់ចូលក្នុងទឹកដីអ៊ីស្រាអែល
បាគេមើលមួយផ្លែទៅចំណាត់ការរបស់លោកនាយករដ្ឋមន្ត្រីនេតាន់យ៉ាហ៊ូលើចលនាBDS ពេលនេះមិនមែនជារឿងថ្មីហើយក៏ហាក់គ្មានអ្វីគួរឲ្យភ្ញាក់ផ្អើលដែរមិនភ្ញាក់ផ្អើលព្រោះវាជាទម្លាប់មួយទៅហើយដែលរដ្ឋាភិបាលអ៊ីស្រាអែលតែងចេញមុខប្រឆាំងនឹងអ្នកដែលប្រឆាំងខ្លួនតែគ្រប់គ្រងបបហេតរបស់ប្រជាជនប៉ាឡេស្ទីនដោយមិនថាអ្នកនោះជាប្រទេសមនុស្សស្ថាប័នសមាគមឬជាអង្គការទេ តាំងពីឆ្នាំ2016នឹងក្នុងបំណងការពារផលប្រយោជន៍អ៊ីស្រាអែលលោកនេតាន់យ៉ាហ៊ូបានប្រើយុទ្ធសាស្ត្រការដោយមិនខ្វល់ខ្វាយពីអ្នកចោទលោកក្នុងបទរំលោភសិទ្ធិមនុស្សនិងសិទ្ធិបញ្ចេញមតិទេតែក្រុមអ្នកសង្កេតការណ៍បានមើលឃើញបន្ថែមទៀតថាក្រៅពីការការពារផលប្រយោជន៍ប្រជាជនអ៊ីស្រាអែលលោកនេតាន់យ៉ាហ៊ូក៏បានការពារផលប្រយោជន៍នយោបាយផ្ទាល់ខ្លួនរបស់លោកដែរ ចូលកុំភ្លេចថានាយករដ្ឋមន្ត្រីអ៊ីស្រាអែលរូបនេះកំពុងជំពាក់វគ្គវិននិងហុំព័ន្ធដោយរឿងអាស្រូវពុករលួយជាច្រើននៅឯតុលាការនិងដែលរឿងរ៉ាវមួយនេះអាចនឹងជះឥទ្ធិពលដល់ជីវិតនយោបាយរបស់លោកដូច្នេះចង់រឿងមិនចង់នឹងទម្រាំដល់ថ្ងៃបោះឆ្នោតសភាជាថ្មីនៅឆ្នាំ2019ចំណាត់ការប្រឆាំងលើអង្គការអន្តរជាតិមួយចំនួនរបស់លោកនេតាន់យ៉ាហ៊ូពេលនេះអាចជាម្លប់បាំងរឿងអាស្រូវផ្ទាល់ខ្លួនរបស់លោកបានមួយរយៈ
ដែលមានប្រភពមកពីអ្នកមានឥទ្ធិពលទេព្រោះកន្លងមករឿងអាស្រូវពុករលួយក៏ធ្លាប់បានបង្ខំឲ្យនាយករដ្ឋមន្ត្រីអ៊ីស្រាអែលម្នាក់ចុះចេញពីតំណែងរួចត្រូវបានតុលាការកាត់ទោសឲ្យដេកក្នុងគុក កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូលីងកាហ្វេដោយម៉ាស៊ីនប្របាតនិងមានតែមួយគត់នៅកម្ពុជាទំនាក់ទំនងទូរស័ព្ទលេខ011 816 6៦២នឹង 011 816 2២២ប៉ានដុលអេស្ត្រាជាឆ្នាំសម្រាប់បំបត្តិការឈឺចាប់ខ្លាំងឈឺក្បាលប្រកាំងឈឺធ្មេញឈឺខ្នងយ៉ាងឆាប់រហ័សនិងមានប្រសិទ្ធភាពព្រមទាំងមិនប៉ះពាល់ក្រពះសូមសួររកបន្ទះថ្នាំដែលមានការណែនាំជាភាសាខ្មែរដើម្បីសម្គាល់ជាថ្នាំប៉ានដុលអេស្ត្រាពិតប្រា
ីសិក្សានៅ CUS ISI PAM ផលិតផលសង្កសីពណ៌គុណភាពខ្ពស់ផលិតដោយបច្ចេកវិទ្យាជប៉ុននិងអូស្ត្រាលីវត្ថុធាតុដើមស្តង់ដារអន្តរជាតិ ISO 9001:2008 ISI PAM ជាប់ធន់ជានិរន្តរ៍ ISI PAM ផលិតផលរបស់ក្រុមហ៊ុន ISI Steel ទស្សនៈសារព័ត៌មានអត្តបទសារព័ត៌មាននៅថ្ងៃអង្គារទី9មករាឆ្នាំ2018នេះបានចាប់អារម្មណ៍ទៅលើព្រឹត្តិការណ៍អ្វីខ្លះសូមអញ្ជើញលោកអ្នកនាងស្ដាប់ការអធិប្បាយរបស់អេងគីមហុងកសែតភ្នំពេញប៉ុស្តិ៍បានដាក់រូបភាពសំណេចសងចូលរួមចាប់សញ្ញាឆ្នោតកំណត់លេខរៀងគណៈបញ្ញោបាយលើសញ្ញាឆ្នោតសម្រាប់ការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធិនីតិកាលទី4ដាក់រូបភាពនៅទំព័រមុខមែនប៉ុន្តែខ្លឹមសារនៃសាច់រឿងត្រូវបានកសែតទាញយកទៅដាក់នៅទំព័រទី5ឯណោះដែលផ្ទុយពីកសែតកម្ពុជាថ្មីដាក់រូបភាពនៅទំព័រមុខហើយឡើងចំណងជើងនៅពីក្រោមតែម្ដងមិនខុសពីកសែតកម្ពុជាថ្មីកសែតរដ្ឋនីយកម្ពុជាក៏ដូចគ្នាដែរតែស្ថិតនៅពីជំហៀងនៃទំព័រមុខតែធ្លាក់ចុះក្រោមបន្តិចគឺបានដាក់ទាំងរូបភាពនិងខ្លឹមសារនៃសាច់រឿងនៅពីក្រោមតែម្ដងដោយបានឡើងចំណងជើងដូចគ្នាថាគណបកប្រជាជនកម្ពុជាមានលំដាប់លេខរៀងទី1នៅលើសំណាក់ឆ្នោតសម្រាប់ការបោះឆ្នោតប្រសិទ្ធិត្រឡប់ទៅមើលរឿងធំរបស់កសែតភ្នំពេញប៉ុកដាក់នៅទំព័រមុខវិញម្ដងនគរបាលជាតិកំពុងប្រមូលព័ត៌មានហេតុរញ្ញវត្ថុរបស់អតីតមន្ត្រីគណៈបកសង្គ្រោះជាតិ118រូបបើតាមកសែតកាងារនេះធ្វើឡើងស្របពេលមន្ត្រីក្រសួងមហាផ្ទៃបានប្រមានថាការរឹបអូសទ្រព្យសម្បត្តិអាចនឹងធ្វើឡើងប្រសិនបើមន្ត្រីនៃអតីតគណៈបកសង្គ្រោះជាតិបន្តធ្វើសកម្មភាពបដិវត្តពណ៌របស់ពួកគេនៅបរទេសលោកឃឿនសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃជាថ្មីម្ដងទៀតនិយាយជាមួយកសែតភ្នំពេញប៉ុកដែលបានចង្អុលទៅកញ្ញាកឹមមនោវិជាកូនស្រីលោកកឹមសុខានិងលោកប៉ាងួនទៀងប្រធានអង្គការក្រៅរដ្ឋាភិបាលជុំវិញអ្វីដែលលោកចាត់ទុកថាកំពុងតែមានសកម្មភាពបដិវត្តពណ៌នៅក្រៅប្រទេសពីនិតមួយចប់នៃអត្ថបទនេះអ្វីដែលថ្មីគឺគ្រាន់តែខ្លឹមសារដែលថានគរបាលជាតិកំពុងប្រមូលព័ត៌មានហេរញ្ញវត្ថុរបស់អតីតមន្ត្រីគណៈបកសង្គ្រោះជាតិ118រូបតែប៉ុណ្ណោះតែក្រៅពីនេះកាសែតបានរំលឹកពីដើមហេតុនៃរឿងនិងសរសេរបញ្ចោមតិពីខាងក្រៅនិងខាងក្នុងត្បិតតែនេះជារឿងសំខាន់របស់កាសែតភ្នំពេញប៉ុស្តិ៍ប៉ុន្តែរឿងនេះមិនមានចុះផ្សាយនៅលើទំព័រកាសែតកម្ពុជាថ្មីនិងរស្មីកម្ពុជានោះទេហើយរឿងដែរកាសែតទាំងពីរមានក៏គ្មានចុះផ្សាយនៅលើទំព័រកាសែតភ្នំពេញប៉ុស្តិ៍ដែរថ្ងៃនេះការចេញផ្សាយរបស់កាសែតរស្មីកម្ពុជាងាយស្រួលមើលមិនសូវជាភ័ន្តច្រឡំដូចរាល់ដងមួយផ្ទាំងមុខបានដាក់រូបភាពនាយករដ្ឋមន្ត្រីចិនលោកលីខេឈាងក្រុងនឹងមកប្រទេសកម្ពុជាដែលបានឡើងចំណងជើងធំៗនិងមានពណ៌អក្សរខៀវដិតសង
ដែលមានប្រភពមកពីអាស៊ីអាគ្នេយ៍ដែលមានប្រភពមកពីចក្រភពអឺរ៉ុបនិងស្ពាននិងក្រាផ្លូវដើម្បីកិច្ចសហប្រតិបត្តិការឡានឆាងមេគង្គនិងចំណងមិត្តភាពចិននិងកម្ពុជា ក្រសួងការបរទេសបដិលើរឿងនេះធំទើបសរសេរវិញគូសំគណៈដែលកិច្ចប្រជុំស្ដីពីឡានឆាងនិងមេគង្គនិងចាប់ផ្ដើមមានថ្ងៃស្អែកនេះហើយកម្ពុជាទទួលរៀបចំកិច្ចប្រជុំនេះក្រៅពីនេះក៏សាយក៏បាននាំគ្នាចុះផ្សាយករណីយោធាវៀតណាមជិះផ្ដាច់ផ្លូវច្រកព្រំដែនចំនួន4កន្លែងនៅខេត្តរតនគិរីដែលមូលហេតុនេះគឺជាការឆ្លើយតបដែលកម្ពុជាមិនព្រមបើកច្រកទ្វារភាគីបន្ថែមតាមសំណើរបស់វៀតណាមហើយពេលនេះកម្ពុជាកំពុងស្វែងរកការចរចាលើរ
ជាបន្តចុះផ្សាយនិងឲ្យតម្លៃនៅទំព័រមុខទៀត ហើយរឿងដែលសំខាន់ទៀតដែលទើបតែកើតឡើងថ្មីថ្មីបែរជាកសែតទាំងពីរទាញយកទៅដាក់នៅពីក្រោមប្រាំពីរមករាទៅវិញជាក់ស្ដែងរដ្ឋាភិបាលបង្កើតទីស្នាក់ការចំនួន3កន្លែងដើម្បីផ្ដល់លិខិតធ្វើដំណើរនិងបានការងារសម្រាប់ពលករចេញទៅធ្វើការងារនៅក្រៅប្រទេសមកមើលរឿងរ៉ាវសង្គមវិញកើតមានមនុស្សថ្ងៃរួមមានករណីគ្រោះថ្នាក់ចរាចរណ៍អំពើឆក់ប្លន់ហិង្សាក្នុងគ្រួសារជាដើម ស្ថិតនៅទំព័រខាងក្នុងនៃកសែតភ្នំពេញប៉ុស្ត្រីជាប្រពន្ធត្រូវបានប្តីចាក់សម្លាប់ដោយសារតែករណីប្រច័ណ្ឌចំណែកនៅទំព័រមុខរបស់កសែតកម្ពុជាថ្មីវិញខ្មែរចំនួន3នាក់និងចិនម្នាក់ត្រូវបានចាប់ខ្លួនជាបន្តបន្ទាប់ពីបទជាប់សង្ស័យអំពើប្លន់ប្រដាប់អាវុធ ចេញពីកាសែតយើងងាកទៅមើលការចុះផ្សាយនៅតាមអនឡាញវិញម្ដងការចេញផ្សាយនៅព្រឹកនេះរបស់ហ្វ្រេញូជីបបន្តិចបាទធៀបជាមួយនឹងកាសែតនោះគឺអាកាសធាតុនឹងចុះត្រជាក់ខ្លាំងចាប់ពីថ្ងៃទី10ដល់ថ្ងៃទី15ខែមករាចំណែកគេហទំព័រថ្មីៗវិញការចេញផ្សាយរបស់គេហទំព័រមួយនេះនៅព្រឹកនេះតែម្ដងចុះផ្សាយអំពីនីតិសុខភាពស្ដីពីរបបអាហារជាតិខ្លាញ់ទៀបមិនមែនជាមជ្ឈបាយល្អបំផុតនៅក្នុងការសម្រាប់ទម្ងន់ទេការចុះផ្សាយ7
ក្នុងឆ្នាំ2017មានទំហំ65ពាន់លានរៀលប្រហែល16ពាន់លានដុល្លារបានកើនឡើង16.8%រីឯគេហទំព័រដើមអំពិលវិញការចេញផ្សាយរបស់ស្ថាប័នមួយនេះគឺគិតត្រឹមប្រាក់នេះផ្ដោតទៅលើព័ត៌មានអន្តរជាតិ និងព័ត៌មានជាតិដែលសល់តាំងពីម្សិលមិញបានធ្លាក់ចុះក្រោមអស់ហើយប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីការផ្សាយកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំងអន្តរជាតិ AFE នៅរុស្ស៊ីនេះបានឈានដល់ទីបញ្ចប់ហើយប៉ុន្តែចាប់ពីវេលាម៉ោង2:30នាទីបន្តិចទៀតនេះតទៅលោកអ្នកនាងក៏នឹងបានស្ដាប់នៅកម្មវិធីព័ត៌មានខ្លីរយៈពេល1ម៉ោងម្ដងផងដែរអរគុណសម្រាប់ការតាមដានស្ដាប់របស់លោកលោកស្រីនាងក